บาจะเรียบสู้ผู้บ้องเราคนนี้แต่บ้านโจรมการได้ยังตามด้านลาตพอกราบไปได้ยังฟื้นการบ้านทนายกับจัดสมัยของออกคนนี้อันนี้คือยังมาตามด้านตะลือลาตพอกราบไปยังปราบประอมก้าวม้วนชมวยเกาะกระดามมายังบ้านชมวยปูสรอมมาผู้การนั้นยังปราบอมก้าวม้วนมันเกาะกระดามมันผู้อมก้าวม้วนปราบมรวยห้าเอาอย่าเกาะกระดามปราบมรวยมาក្រោយពេលយើងបាញ់ឆ្នាំ3ថ្ងៃមើលយើងគិតចាប់ពីថ្ងៃទី19មកដល់ថ្ងៃទី23បាទថ្ងៃនេះថ្ងៃទី22ហ៎22ខែ9ឆ្នាំ2023គឺរយៈពេលត្រឹមតែ3ថ្ងៃទេបាទហើយក្រោយពេលបាញ់ឆ្នាំកំចាត់ស្មៅហើយពូយល់ឃើញយ៉ាងណាដែរចំពោះប្រសិទ្ធភាពឆ្នាំក្រោយពីបាញ់ឆ្នាំហើយយើងគិតថាវាល្អដោយសារអីដោយសារយើងមកចូលទឹកទៅឃើញថាស្មៅវារលួយបាទចាប់ដើមរលួយហើយចាប់ដើមរលួយចាប់ពី2ថ្ងៃទៅស្មៅនឹងទ្រោមហើយរលួយបណ្ដាបណ្ដាបាទប៉ុន្តែតាមការមើលទៅវារលួយនេះវាហាក់ជាចូលជា 90% បាទនៅក៏នៅតិចតួចដោយសារយើងប្រើថ្នាំទៅជុំការវាផុតវាអីចឹងណាបាទអូយយើងបាញ់រៀងដើរលឿនដែរដែរវាផុតខ្លាំងខ្លះបាទប៉ុន្តែឥឡូវនេះយើងឃើញហើយក្រោយពេលយើងបាញ់តើមានផលប៉ះពាល់ចំពោះស្រូវដែរទេចំពោះរូបមន្តអម99មួយកក់ក្ដាមនេះចំពោះរូបមន្តអម105កក់ក្ដាមនេះបើយើងប្រើទៅដាក់តែ105ហើយអានេះ100នេះឃើញថាស្រូវអត់មានប្រែពណ៌ទៅជាក្រហមទេនៅតែពណ៌ដដែលបាទអត់មានប្រែប្រួលទៅយ៉ាងណាទេតែបើស្មៅវាអាចនឹងទ្រោមម្ដងក្នុងរយៈពេលតែមួយថ្ងៃទេមួយថ្ងៃអាចមើលឃើញដឹងថាស្មៅវាទ្រោមបាទវាអាចប្រែពណ៌អញ្ចឹងដើម្បីយើងកំចាត់ស្មៅនឹងបានស្អាតក្រោយពេលយើងបាញ់ប្រហែលថ្ងៃយើងគួរតែដាក់ទឹកត្រូវដាក់បើតាមខ្ញុំមានបទពិសោធន៍ធ្វើកន្លងមកនេះគឺរយៈពេលបាញ់ឆ្នាំហើយមួយថ្ងៃស្អែកឡើងយើងត្រូវដាក់ទឹកបាទធ្វើម៉េចដាក់ទឹកឲ្យវាផ្សប់ដីទាំងអស់បាទឲ្យចន្លោះកន្លែងណាចន្លោះវានឹងអាចរើមកវិញណាបាទវាអាចរើឡើងវិញបានបើយើងដាក់ទឹកប្លិចវាមិនអាចរើឡើងវិញបានទេបាទនេះគឺជាគេថាការដែលយើងសិក្សាទៅលើការកម្ចាត់ស្មៅអញ្ចឹងការកម្ចាត់ស្មៅដើម្បីបានស្អាតទី1គឺនៅតែលើការធ្វើដីដែរដូចស្រែរបស់ពូសរំហើយស្រែបងក្លឹមគឺភីច្រើនគឺក្រើកលេចមកឃើញគេធ្វើដីស្អាតមកហើយកាលណាដែលធ្វើដីស្អាតហើយស្មៅគឺយើងងាយស្រួលគ្រប់គ្រងដោយសារអីយើងប្រើថ្នាំឲ្យជំនាញចំកោដៅហើយយើងដាក់ទឹកឲ្យបានលឿនក្រោយពេលយើងបាញ់ណាគឺជោគជ័យតែម្ដងបាទហើយយើងបាញ់ម្ដងគឺរួចខ្លួនហើយស្រូវយើងល្អទៀតហើយបើយើងប្រើប្រាស់ថ្នាំប្រើហើយវាសុខភាពចំពោះស្រូវរបស់យើងអត់អន់ស្រូវយើងចំណេញឯខ្លះទៀតក្រោយពេលយើងបាញ់ថ្នាំស្មៅហើយចំណេញជីដោយសារអីស្រូវយើងអត់អន់យើងមិនបខំជីបាជីបន្តិចតិចក៏យើងស្រូវយើងល្អហ្នឹងយើងចំណេញជីមួយបាទហើយកាលណាដែលស្រូវយើងអត់អន់អត់ខ្លោចយើងចំណេញមួយទៀតជីម្ប៉នយើងមិនចាំបុកខ្លាំងទេយើងប្រើមុំក៏ស្រូវយើងល្អដែរបាទហើយទី3គឺចំណេញការលូតលាស់ស្រូវយើងតែម្ដងហើយកាលណាការលូតលាស់ល្អស្រូវយើងទិន្នផលក៏វាល្អតាមនឹងដែរមែនទេពូបាទបាទហើយពូមកមើលជាក់ស្ដែងនេះឃើញលទ្ធផលប៉ុណ្ណេះទទួលយកបានអត់បានបាទមិនខ្លឹមដូចប៉ុណ្ណឹងប៉ុណ្ណឹងបានហើយណាបាទហើយយើងមើលទៅការសម្លាប់ស្មៅនេះវាសម្លាប់ពីណាពីលើឬក៏ពីគល់នេះនេះពីគល់ពីគល់របស់វិញអញ្ចឹងការសម្លាប់ស្មៅជួនកាលដើមនៅលើខៀវទេប៉ុន្តែគល់វាខ្មៅដាច់ហើយបាទហ្នឹងល្អហើយលួយតែបើសិនថាខ្លោចតែពីលើដល់ពេលគល់អត់ទាន់ដាច់អាហ្នឹងជារយដែលវាបែកខ្នាយមកវិញគឺខ្ពស់តែម្ដងបាទឥឡូវយើងពិនិត្យមើលជាក់ស្ដែងនេះយើងដកមើលណានេះនេះស្មៅរបស់យើងនេះបាន3ថ្ងៃណាណែនថតបរិយតិចមកនេះស្មៅមានស្លឹក3ស្លឹក4នេះវាអលួយអញ្ចឹងណាពេលយើងដាក់ទឹកមកអលួយវល់ហ្មងអញ្ចឹងដើម្បីកម្ចាត់ស្មៅហ្នឹងសំខាន់កុំដូចបងក្លឹមថាអញ្ចឹងគឺកុំទុកស្មៅយើងឲ្យអាយុច្រើនពេកត្រឹម12ទៅ15ថ្ងៃយើងកម្ចាត់តែម្ដងហើយពេលយើងដាក់ទឹកមកគឺស្មៅងាប់ល្អឃើញទេប៉ុន្តែតើយើងប្រើថ្នាំចំកោដៅដែរណាតែបើយើងបាញ់ថ្នាំអត់ចំកោដៅអត់ងាប់វាដែរទេបាទបាទនេះឃើញទេលួយតែម្ដងបាទបាទនេះឃើញទេបាទអូខេអញ្ចឹងតើតោងនឹងការប្រើប្រាស់ថ្នាំស្មៅ M99 យើងឃើញថា
อาจตุกเจ็ดถ้าอาจปลายบานนะนะบ่าจังปูสร้อมโอเคนะบ่าปลายบานบ้องบ่าเมื่อถ้าอาจปลายบานได้ปะนะบ่าโอเคจังออกก้นชราบ่าออกก้นบ่า